1 round 1 round 1បានមកដល់ឡៃចន្ទ្រាកីឡាករនៃប្រជាជាតិកម្ពុជាបាទត្រូវជួបភ្លាអាយ៉ាមកដល់ស្វាគមន៍ភ្លាមភ្លាមអូយអូយកាប់ខ្មងចន្ទ្រាបាទឈឺខ្មងខ្លួនឯង 5 6 7 8 9 10 អូដល់ប្រិយមិត្តទស្សនាទាំងអស់គ្នាលឿនពេកហើយលឿនពេកហើយណែចន្ទ្រាថាបងខ្ញុំយកខ្មងលលេងហ្នឹងខ្ញុំគាត់ថាត្រង់តើគេអ្នកទាត់ខ្ញុំមិនជឿខ្លួនឯងចឹងបាទសូមសម្លេងជូនលើចន្ទ្រាយើងមួយទៀតខ្លាំងខ្លាំងអូលោកគ្រូពេទ្យថាអូយដូចជារៀងបាទបាទយ៉ាងណាយ៉ាងណីពិនិត្យមើលសិនបាទទេសនាកន្លែងនេះទាត់បាញ់បងប្អូនប្រិមិត្តម្ដងទៀតមករូបភាពនេះនេះនេះលើអេក្រង់ LED ទាត់មកកង់ខ្មងគ្នាជើងប៉ះជើងអាណែទៅហើយបាទអូកន្លែងនេះកន្លែងនេះម្ដងនេះមួយផឹកមកណែបាទឡៃចន្ទ្រាគាត់ប្រើខ្មងរងគេហៅថាបាទនិយាយក្បាច់គុណខ្មែរបាទខ្ញុំដឹងណាបាទនិយាយទៅខ្ចីអាវុធគេសងទៅគេវិញ បាទ បាទ មិញមិញនេះឃើញរូបភាពយឺតយឺតហើយចង់